ជំរាបសួរម្ដាយ ពាក់យូរហើយឈឺពេក ឈឺពេកណោះម្ដាយណោះ ក៏ពាក់អាហ្នឹង ទៅណាហើយកបាត់មិញទៅណាហើយអូនៅបងស្រីខ្ញុំណោះតឡងនៅតឡងអីខ្សែក្បាត់នេះដូចថ្មីដែរមានន័យថា បីឲ្យដល់ យេឥឡូវខ្ញុំលែងឲ្យពាក់ណា បោះចោល បាទអូជាបោះចោលទៀតណាជាហើយអូនមិនបាច់បារម្ភទេម៉ាក់អត់មានពាក់ទៀតមែនណាបាទបាទបាទហើយតាជាហើយណាតាជាហើយដល់គូอ่ะ គូចិត្តកណ្ដាល បាទបាទឥឡូវចាំមើលតាជាដល់គូហ្នឹងណា ចា បាទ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 តោះសម្រាប់ណាម្ដាយសម្រាប់ណា ចានៅដៃនៅគួន ថាឥឡូវកុំព្រួយចាំខ្ញុំជួយឡើងថោមអស់ហើយលោកម្ចាស់អូ អានេះវាំងចុកចុកណា ចុកទុំពា អាទីបីវែកដែរបងប្អូនណានេះឃើញហើយនេះអានេះអានេះវាវែងចំណែកអាជើងនេះខ្លីណាបាទឥឡូវមិនបាច់បារម្ភទេខ្ញុំឲ្យស្មើឥឡូវណាចាំតិចចាំម្ដាយបាទបងប្អូនចាំមើលទាំងអស់គ្នាណាបងប្អូនណាខ្ញុំធ្វើឲ្យមិញហ្នឹងនេះនេះស្មើប្រិញចប់ ហើយសบายចិត្តទេម្ដាយមើលកូននេះឥឡូវមើលមើលត្រង់អត់ឥឡូវមើលមើលកុំចេះត្រង់ទៅមើលសិនមែនអត់ មែនមែន អញ្ចឹងយកទៅបាទកាលណាជើងខ្លីវិញខ្ញុំធ្វើឲ្យស្មើភ្លាមអត់អីទេណាឃើញទេមកអ៊ំខ្ញុំដើរបាត់អីហ្នឹងឃើញអត់ជាអញ្ចឹងទៅបាទជូនពរឲ្យជាណាម្ដាយណាបាទជូនពរឲ្យជាម្ដាយ ឆ្នាំហើយលោកគ្រូពាក់តាបាត់នោះ អូយូរឆ្នាំហើយពាក់តែក្បាត់ហ្នឹងណានេះក្បាត់នេះបងប្អូននេះបោះគាត់ហើយនេះបាទនេះប៉ុណ្ណាណៃចឹងហ่ะបាទឥឡូវយើងជាហើយពីថ្ងៃហ្នឹងទៅអត់ពាក់ទេណាម្ដាយណាបាទបាទដៃខ្ញុំអ្នកធ្វើបាទបាទ ខ្ញុំខ្ញុំមកតែចិត្តមើលផ្ទៃបាយយូរហើយយូរ អូនាំដាច់ចិត្តមកហ្នឹងមើលយូរហើយណា ដាក់ចិត្តយកអត់មកហើយ អូខេ ខ្ញុំក៏ឈឺដែរចော်ធ្វើ អូអូនឯងឈឺដែរឲ្យម៉ាក់ជាសិនណាឥឡូវម៉ាក់ជាហើយចឹងកាលមុនណាគួយចឹងទៅវាចុករួយមែនទេចុះឡើយ តតែពាក់បាត់ អាតោះពាក់ក្បាត់ណោះ បងអត់แล้วអត់ពាក់អីយ៉ាងអន់ អាវាជាហើយជោគជ័យទៅជើងម្ដាយខ្ញុំហ៎ឃើញទេនេះស្មើប្រាញ់បងប្អូននេះឃើញទេគាត់គាត់ថាគាត់មើលខ្ញុំយូរហើយតាម Facebook មិនចឹងម្ដាយណោះ ចាចា ប៉ុន្តែមិនមកទេអញមិនទៅធ្វើអីអញ ចាំអត់ទេចាំតាមមើលតាមដានមើលជាគ្រប់គ្នាមកមក អូដល់ឥឡូវខ្លួនមកអ៊ំនេះនេះវាសំខាន់អាជើងខ្លីវែងទៀតនោះហើយដើរហ្នឹងវាខ្ញើចខ្ញើចមកខាងណា ញ៉ាំញ៉ាំ បាទតែឥឡូវយើងជាហើយ យាយ យើងជាហើយជូនពរឲ្យជារហូតណាម្ដាយណាបាទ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 ក្មួយស្រីជូនជូនពរណាសុខសប្បាយទាំងអស់គ្នាជំរាបលាក្មួយជំរាបលាបាទបាទជំរាបលាជំរាបលាម្ដាយណាជូនពរឲ្យជារហូតណាជូនពរឲ្យម៉ាក់ជាអូនបាទបាទជំរាបលាអូខ្ញុំសុំទោសអត់បានជួយខ្ញុំសុំទោសខ្ញុំសុំទោសឥឡូវដាក់ការណាត់ជួបលើក្រោយយកកុំខឹងខ្ញុំបាទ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 អញ្ចឹងណាបាទបាទអូយខ្ញុំសុំទោសឥឡូវខ្ញុំសាពះនេះខ្ញុំសាពះដៃមួយកាន់ទូរស័ព្ទដៃមួយអញ្ចឹងឥឡូវខ្ញុំសុំទោសឥឡូវចាំមួយអូនឯងអូនបាទបាទបាទអញ្ចឹងជំរាបលាណាបងណាជំរាបលាបាទបាទបាទជំរាបលាជំរាបលាបាទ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 នៅដល់ណាម្ដាយនៅដល់ណា ពួនពួនអីហើយ អូចិត្តដីហុយនេះហ្នឹង ចា អូអត់អីទេជំរាបលាម្ដាយអ្នកបងជំរាបលាចាំដាក់កាលណាចូលជាមួយក្មួយទៅបាទបាទជើញដើរមកបាទឃើញទេជាបាត់ឃើញទេឃើញទេអើដើរលេងរួចហ៎ហឹមជាឲ្យម្ដាយទៅដៃនឹងក៏ដោយក៏ជាដូចគ្នាណាកុំឈប់អារម្មណ៍មកម្ដាយបាទហើយទៅជាហើយដល់គូហើយបាទបាទ ខ្ញុំមួយទៀតឲ្យរំទៀត បាទហើយប្រឡងនេះក៏គាត់ជាដែរគាត់ជាហើយហ្នឹងប្រឡងបាទ តែគេឲ្យលោកគ្រូឲ្យបាត់ ហើយរាល់ថ្ងៃមិនទៅដើរអត់បានទេ បានទៅចាក់អាហ្នឹងតែឥឡូវ ចាក់ឥឡូវចុះយើងដើរវាយខ្លួននោះឥឡូវវាយអីទៀតមានតោងណាមានតោងកូនណាទៀតអស់ហើយជូនពរមកអ៊ំឲ្យជាណាម្ដាយណា ក្បាត់ក៏លែងពាក់ បាទខ្សែក្បាត់ក៏លែងពាក់គាត់និយាយចឹង លែងពាក់ឲ្យ ខ្ញុំស្រួលសរសៃចឹងហើយវាជាហើយវាអស់ហើយ តឡ បាទ ដើរតិចមើលឲ្យគេមើលអត់ហើយអត់ទាន់ហើយនៅទៀត នៅលើជើងតិចទេ ជើងបន្តិច បាទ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 ដល់ពេលចៅអីវ៉ាន់រំដែរ ចៅខ្ញុំថាអូមើលយាយខ្ញុំសប្បាយណាស់អូនណា ជា មើលនៅលើផ្ទះលើ បាទ ឆាក ចុះបើខានដើរយូរហើយ ដល់មកដើរអញ្ចឹងវិញរឿងឯងលើកទី2នេះជាហ្មង បាត់អត់ឲ្យរង ហឹមហើយមកអ៊ំអញ្ជើញនៅដល់ណាខណ្ឌសែនសុកយើងនេះឯងអូនៅភ្នំពេញតាបាទបាទជំរាបលាអូនណាជំរាបលាជំរាបលាមកអ៊ំជំរាបលាអ្នកបងជំរាបលាជំរាបលាទាំងតឡងទាំងអីហ្នឹងហ่ะ បាទមកអ៊ំលើកទី2នេះជាមែនតែនបណ្ដោយលែងគ្រាលែងអីទាំងអស់បាយបាយ។